ិតជាថ្លៃខ្លាំងណាស់ទីភ្នាក់ងាររបស់កីឡាករខ្សែប្រយុទ្ធ Erling Haaland បានលើកឡើងថាកីឡាករខ្សែប្រយុទ្ធសញ្ជាតិណ័រវេសនេះគឺអាចមានតម្លៃខ្លួនខ្ទង់1000លានដុល្លារឯណោះទីភ្នាក់ងាររបស់កីឡាករខ្សែប្រយុទ្ធ Erling Haaland នោះគឺអ្នកស្រី La Fila Pementa ជឿជាក់ថាកីឡាកររបស់នាងអាចមានតម្លៃផ្ទេររហូតទៅប្រមាណ1000លានអឺរ៉ូដែលអាចនឹងស្មើប្រមាណ890លានផោនឬក៏ប្រមាណ1000លានដុល្លារអាមេរិកនៅក្នុងទីផ្សារដោផ្ទេរនាពេលបច្ចុប្បន្ននេះអ្នកស្រី Pementa បានកាន់កាប់តំណែងជំនួសកំពូលភ្នាក់ងារលោក Mino Raiola ដែលបានទទួលមរណភាពកាលពីឆ្នាំមុនបាននិយាយថាទីផ្សារដដូកីឡាករសកលនៅពេលបច្ចុប្បន្ននេះគឺមានភាពក្តៅគគុកខ្លាំងណាស់ភ្នាក់ងារសញ្ជាតិប្រេស៊ីលនេះត្រូវបានអ្នកកាសែតលោក Jason Nephew បានសម្ភាសន៍នៅក្នុងកម្មវិធី Telefoot របស់បារាំងអំពី TF1 អំពី Haaland ផងដែរអ្នកស្រី Pementa បាននិយាយថាបច្ចុប្បន្ននេះ Erling Haaland គឺមានតម្លៃខ្ទង់ប្រមាណ1000លានអឺរ៉ូនោះមិនមែនជាការស្មើនោះទេខ្ញុំប្រកាសក្នុងចិត្តពួកគេប្រហែលជាគិតថាខ្ញុំនិយាយបែបនេះគួរឲ្យអស់សំណើចដែលក្លឹបមួយនឹងត្រូវចំណាយប្រាក់រហូតដល់ប្រមាណ1000លាននោះប៉ុន្តែអាយុរបស់គាត់គុណភាពរបស់គាត់ការវិវត្តរបស់គាត់និងរបៀបដែលគាត់បានលេងគឺជាមូលហេតុដែលខ្ញុំបាននិយាយអំពី1000លាននោះអនាគតមិនទាន់ដឹងនោះទេប៉ុន្តែវានឹងមកដល់នាពេលឆាប់ឆាប់តារាឆ្នាំវ័យក្មេង Erling Haaland ធ្វើបានល្អមែនទែនជាមួយនឹងក្លឹបថ្មីរបស់ខ្លួននោះគឺ Manchester City នៃអាតាដីរបស់ប្រទេសអង់គ្លេស Haaland មិនត្រូវការពេលវេលាយូរនោះទេក្នុងការសម្រុបខ្លួននៅទឹកដីថ្មីដោយគិតមកទៅនៅពេលនេះខ្សែប្រយុទ្ធវ័យ22ឆ្នាំខាងលើអាចសម្រាប់បញ្ចុះទីនៅក្នុងក្របខ័ណ្ឌ Premier League បានរត់ទៅប្រមាណ26គ្រាប់ AC បាន4ដងនិងនៅក្នុងក្របខ័ណ្ឌ Champions League បាន5គ្រាប់ផងដែរគុណមត្រានេះកំពុងធ្វើឲ្យ Erling Haaland ឈរនៅ Top Scorer នៅលីគកំពូលរបស់ប្រទេសអង់គ្លេសសម្រាប់រដូវកាលឆ្នាំ 2022-2023 នេះគួរជម្រាបជូនប្រដៅថាក្លឹបបាល់ទាត់ម្ចាស់ជើងឯក Manchester City បាននាំយកកីឡាករខ្សែប្រយុទ្ធ Erling Haaland ពីក្លឹបបាល់ទាត់ Borussia Dortmund កាលពីឆ្នាំ2022ពោលគឺនៅដើមរដូវកាលឆ្នាំ 2022-2023 នេះជាមួយតម្លៃផ្ទេរប្រមាណ60លានអឺរ៉ូ Erling Haaland បច្ចុប្បន្ននេះត្រូវបានគេមើលឃើញថាជាខ្សែប្រយុទ្ធឆ្នើមបំផុតនៅលើពិភពលោកដែលអាចរបានក្របាល់ជារឿយៗស្ទើរតែគ្រប់ការប្រកួតខណៈដែលតម្លៃខ្លួនរបស់តារាជើងសុរមនេះអាចមានតម្លៃខ្ពស់មិនធម្មតានោះទេ